លរដ្ឋមួយចំនួននៅរាជធានីភ្នំពេញបានបញ្ជាក់ថាភូមិឃុំរបស់ពួកគេហាក់មានសុវត្ថិភាពជាងមុននិងមិនសូវមានអ្នកប្រើប្រាស់គ្រឿងញៀនបង្កភាពចលាចលច្រើនដូចពីមុនឡើយបន្ទាប់ពីរដ្ឋាភិបាលចាត់វិធានការក្តៅនិងចុះត្រួតពិនិត្យនៅមូលដ្ឋានញឹកញាប់មកការលើកឡើងនេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរបានចេញផ្សាយរបាយការណ៍បង្ក្រាបអ្នកប្រើប្រាស់គ្រឿងញៀនក្នុងឆ្នាំ2017កើនឡើងចំនួន 26% បើធៀបនឹងឆ្នាំ2016ដែលនេះបង្ហាញភាពសកម្មនៃប្រតិបត្តិការបង្ក្រាបនិងលុបបំបាត់ការប្រើប្រាស់គ្រឿងញៀនខុសច្បាប់នៅតាមមូលដ្ឋានការកើនឡើងនៃទួលេខបទល្មើសក៏ដូចជាជនល្មើសនេះកំពុងធ្វើឲ្យពលរដ្ឋត្រេកអរតែក៏មានក្តីព្រួយបារម្ភពីចំនួននៃអ្នកប្រើប្រាស់គ្រឿងញៀនដែលនៅតែបន្តកើតមានអ៊ំសុបាយចិត្តណាស់ក្មួយអើយឲ្យថាបានគេប្រក្រាបអស់អញ្ចឹងទៅទៅយើងវាស្រួលវាសបាយនៅក្នុងភូមិនៅក្នុងស្រុកទីយើងដល់កាលណាវាបានស្រួលទាំងអស់គ្នាទៅយើងក៏មានសក្តីរីករាយដែរទេពីមុនមកមានឡះដូចវាស្ងាត់តាមយើងអា2017ហ្នឹងដូចស្ងាត់អស់ដែរចាំអស់អាខ្លះក៏វាកិច្ចទៅវាបាត់អស់អញ្ចឹងទៅណាអ្នកខ្លះវាមិននៅក្នុងភូមិហ្នឹងទេឥឡូវវាស្ងាត់អស់ព្រោះនឹងដូចមហឹកមុនប្រហែលជាប្រហែលខែមុនអញ្ចឹងមានក្រមសមត្ថភាពចោះមកចាប់ខ្លួនបានយកទៅឃុំខ្លួននៅរបាយការណ៍ស្ដីពីផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី2នៅទូទាំងប្រទេសបង្ហាញថាក្នុងចំណោមអ្នកប្រើប្រាស់និងអ្នកជួញដូរគ្រឿងញៀនទាំង 17,877 នាក់ដែលត្រូវបានឃាត់ខ្លួនក្នុងឆ្នាំ2017គឺកើនឡើង 70% ឬស្មើចំនួន 7,862 នាក់បើធៀបនឹងឆ្នាំ2016រីឯគ្រឿងញៀនមានចំនួន296គីឡូក្រាមក៏ត្រូវបានរឹបអូសចំពោះរឿងនេះសម្ដេចក្រឡាហោមសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាឲ្យអាជ្ញាធរបន្តស្រាវជ្រាវដើម្បីវេចមុខចាប់ឲ្យចំមេខ្លោងដើម្បីកាត់ផ្ដាច់ការហូរចូលគ្រឿងញៀនឆ្លងដែនមកកម្ពុជាខ្ញុំជឿជាក់ថាប្រភពលោកមិនអស់បើតែយើងធ្វើមិនខ្ចីកុំឲ្យមានកាត់ច្រើនតែប៉ុណ្ណឹងលើប្រភពលោកគឺគ្មានអ្នកណាមួយថាមិនមានគ្រឿងញៀនទេប្រទេសណាក៏មានដែរបើយើងធ្វើមិនខ្ចីឲ្យវាកុំឲ្យវាច្រើនហើយធ្វើយើងធ្វើមិនខ្ចីឲ្យថាដូចគ្លៀងរលឹមហ្មងអង្គបើបានគេចាប់ទាំងអស់គ្នាអញ្ចឹងទៅប្រក្រាបបានទាំងអស់គ្នាទៅទៅក៏មានសក្តីសុវ័យរីករាយទាំងអស់គ្នាណាស់មួយព្រោះវាប្រក្រាបអស់លែងហើយទៅស្រុកយើងក៏វាបានស្រួលទាំងអស់គ្នាដែរបន្ថែមពីនេះពលរដ្ឋក៏អំពាវនាវដល់ឪពុកម្ដាយក៏ត្រូវខិតខំអប់រំកូនកូនរបស់ខ្លួនឲ្យចាក់ឆ្ងាយពីការប្រើប្រាស់គ្រឿងញៀនជាងនេះទៅទៀតពួកគាត់ក៏ចង់ឲ្យអាជ្ញាធរចោះដោះស្រាយបញ្ហាក្មេងទំនើងដែលតែងចេញមកដេញកាប់ចាក់គ្នានៅមូលដ្ឋានពួកគាត់ដូចជាការបង្ក្រាបគ្រឿងញៀនដែរសាលារាជធានីភ្នំពេញហាមឃាត់ការដុតផៅកម្មជ្រួចការដង្ហែក្បួនសាសនាឬប្រពៃណីដោយគ្មានការអនុញ្ញាតនិងការលេងល្បែងស៊ីសងនៅក្នុងពិធីបុណ្យចូលឆ្នាំចិនវៀតណាមចន្លោះថ្ងៃទី15ដល់ថ្ងៃទី18ខែកុម្ភៈសាលារាជធានីភ្នំពេញបញ្ជាក់ថាការហាមឃាត់នេះដើម្បីរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈសេចក្តីណែនាំចេញផ្សាយនៅថ្ងៃទី8កុម្ភៈក៏បានជំរុញឲ្យអាជ្ញាធរត្រូវចាត់វិធានការឲ្យបានម៉ឺងម៉ាត់បំផុតដើម្បីកុំឲ្យមានការនាំចូលផៅកម្ពុជាជាតិផ្ទុះគ្រប់ប្រភេទនិងត្រូវដកវត្ថុផ្ទុះទាំងនេះដែលលក់នៅគ្រប់ទីកន្លែងនៅរាជធានីភ្នំពេញជុំវិញការហាមប្រាននេះដែរប្រជាពលរដ្ឋដែលរស់នៅក្នុងខណ្ឌចំការមនបានសម្ដែងនូវការគាំទ្រនិងបានសំណូមពរដល់ពលរដ្ឋដទៃទៀតជៀសវាងនូវការប្រើប្រាស់វត្ថុដែលមានជាតិផ្ទុះទាំងនោះទៀតផងខ្ញុំគិតថាការហាមប្រាមល្អវាពោះមូលហេតុក៏មកវាមានអសន្តិសុខចោរកម្មខ្លាចវាផ្ទុះត្រូវភ្នែកត្រូវអីចឹងណាហើយណាមួយខ្លាចកុំឲ្យវាមានភាពភ្ញាក់ផ្អើលចឹងណាកាលណាយើងដុតផាយទៅចឹងណាបងវាល្អដែរដោយសារវាកុំឲ្យប្រឡំជាមួយនឹងបើថាកំភ្លើងអីចឹងណាបងណាវាលាន់ដូចគ្នាចឹងណាបង
ហើយវាអាចប៉ះពាល់ញីរោមវាឆេះរីដាដល់ផ្ទះជាប្រដ្ឋហ្នឹងវិញនំដុំផ្ទះខ្ញុំហ្នឹងវាហាងគេទូសតាមចិនអញ្ចឹងគេដុំដែរអាហ្នឹងប៉ុន្តែគេដុតរបៀបនេះមែនតិចទេណាដូចដុតដល់ឆ្នាំច្រើនច្រើនហ្នឹងក្រៅពីការហាមឃាត់សាលារដ្ឋធានីភ្នំពេញក៏បានអំពាវនាវឲ្យមានការប្រុងប្រយ័ត្នចំពោះការអុជទៀនធូបក្រដាសសែនភ្លើងចង្ក្រានចរន្តអគ្គិសនីទន្ទឹមនឹងគ្នានេះសាលារដ្ឋធានីភ្នំពេញក៏បានបញ្ជាក់ថាជនណាបំពានលើសេចក្តីណែនាំនេះឬប្រព្រឹត្តល្មើសបង្កឲ្យមានចលាចលក្នុងសង្គមបាត់សណ្ដាប់ធ្នាប់សន្តិសុខសុវត្ថិភាពនិងរបៀបរៀបរយសាធារណៈនិងត្រូវទទួលទោសតាមច្បាប់ជាធរមានបន្ទាប់ពីរីរដ្ឋាភិបាលកម្ពុជាសម្រេចដំឡើងប្រាក់ឈ្នួលឲ្យកម្មករក្នុងវិស័យវិជ្ជាភ័ណ្ឌកាត់ដេរ170ដុល្លារក្នុងឆ្នាំ2018នេះកម្មកររោងចក្រមួយចំនួនបានត្អូញត្អែរពីបញ្ហាប្រឈមថ្មីមួយដែលពួកគេកំពុងជួបប្រទះនោះគឺការងារកាន់តែច្រើនខុសពីមុនដែលធ្វើពួកគេនឿយហត់ខ្លាំងជាងមុនសពដងក្រុមកម្មករដែលកំពុងធ្វើការនៅតំបន់រោងចក្រក្នុងសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យតំបន់ផ្លូវវែងស្រេងនឹងក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខបានអាងស្រដៀងគ្នាថាក្រោយប្រាក់ឈ្នួលត្រូវបានដំឡើងនៅក្នុងខែមករានេះចំនួនការងារប្រចាំថ្ងៃរបស់ពួកគេក៏ត្រូវបានថកែមួយចំនួនកែប្រែដែលក្នុងនោះទាំងចំនួនដេចំនួនកាត់និងចំនួនការងារផ្សេងទៀតគឺការឡើងច្រើនជាងពីមុនក្រៅពីនោះពួកគេថាវិន័យម៉ោងធ្វើការក៏ត្រូវបានគេរឹតបន្តឹងដែរសូម្បីការនិយាយទូរស័ព្ទត្រូវបានហាមប្រាមហើយការជជែកគ្នាលេងក្នុងម៉ោងធ្វើការឬការដើរចេញចូលច្រើនក៏ត្រូវរងការស្ដីបន្ទោសនិងប្រមានផងដែរចាគេកំណត់ថាប្រាក់ខែយើងមួយថ្ងៃបាន6ដុល្លារយើងធ្វើឲ្យបានមួយថ្ងៃ6ដុល្លារឲ្យគេបើយើងធ្វើបានក្រោមមួយថ្ងៃ6ដុល្លារហ្នឹងគេស្ដីឲ្យហើយ2 3ដងអញ្ចឹងគេហៅទៅអូហ្វីសប្រមានម្ដងអីអញ្ចឹងណាបងបើថាមួយថ្ងៃគេកំណត់ថា6រៀលអញ្ចឹងបើយើងដែរបានបង់ថា6រៀលហ្នឹងគេស្ដីឲ្យយើងទេប៉ុន្តែបើបានក្រោមហ្នឹងគេស្ដីឲ្យយើងលោកអធនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ស៊ីកាដូបានឲ្យដឹងថាការបង្ខំកម្មករឲ្យធ្វើការកាន់តែច្រើននេះគឺជាបន្ទុកមួយលំបាកថែមទៀតដល់កម្មករពាក់ព័ន្ធនឹងបញ្ហាស្មារតីនិងសុខភាពបច្ចុប្បន្នការពិតហ្មងព្រោះរយៈពេល2ឆ្នាំចុងក្រោយនេះខ្ញុំបានទៅជួបកម្មករនៅពេលដែលយើងទាមទារឡើងប្រាក់ខែទៅសួរគាត់ណាគាត់ថាកុំនិយាយពីរឿងការឡើងប្រាក់ខែឲ្យខ្ញុំនិយាយពីរឿងការងាររបស់ខ្ញុំនឹងខ្លីៗគេប្រជុំថ្ងៃណាក៏បានទីមួយទី2សម្ពាធដែលគេដាក់តនកម្មឲ្យខ្ញុំធ្វើនឹងច្រើនលើសពីអ្វីដែលខ្ញុំធ្វើនឹងគឺថាផុតហួសកម្លាំងហើយប៉ុន្តែបើសិនជាគេដាក់ឲ្យធ្វើក្នុងកម្រិតតែគេមិនមានទោសវិន័យអីទេអត់អីទេតោះថាពីបច្ចុប្បន្ននេះបើកម្មករកិច្ចសន្យាខ្លីៗតែធ្វើមិនបានប្រជុំចោលអញ្ចឹងមានន័យថាស្មើនឹងតនកម្មហ្នឹងអញ្ចឹងស្នើឲ្យក្រសួងក៏ត្រូវពិនិត្យមើលអំពីការដាក់ចំនួនឲ្យកម្មករធ្វើដែរនៅ STV ពុំទាន់អាចសុំការឆ្លើយតបពីអាដាមហេងសួរអ្នកនាំពាក្យក្រសួងកាងារនិងម្ដងម្ដាវិជ្ជាជីវៈបាននៅឡាយទេកាលពីពេលថ្មីថ្មីនេះសម្ដេចតេជោហ៊ុនសែនបានស្នើដល់ថ្នាក់ដឹកនាំរោងចក្រសហគ្រាសនៅទូទាំងប្រទេសកម្ពុជាជៀសវាងការជេរប្រមាថនិងធ្វើបាបកម្មករកម្មករនីខ្មែរនិងចាប់ទុកថាពួកគេគឺជាចលករយ៉ាងចាំបាច់សម្រាប់បំពេញតម្រូវការរបស់រោងចក្រដែលមិនអាចខ្វះបានឡើយកត់រហូតមកទល់ពេលនេះបើទោះបីជាសាលារដ្ឋាភិបាលភ្នំពេញបានមកចាប់នៅអសនវិទ្យរបស់ខ្លួនក្នុងការរំដោះយកចិញ្ចើមផ្លូវពីអាជីវករនិងអ្នកចរយុទ្ធមិនមានសម្ដាប់ធ្នាប់ក្តីតែពលរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលយល់ឃើញថាលទ្ធផលនៃការងារនេះហាក់មិនទទួលបានជោគជ័យនៅឡើយទេយ៉ាងណាមិញមន្ត្រីសាលារដ្ឋាភិបាលភ្នំពេញធ្លាប់បានអះអាងថាយុទ្ធនាការដែលបានអនុវត្តចាប់ពីពាក់កណ្ដាលឆ្នាំ2017មកនេះគឺទទួលបានជោគជ័យប្រមាណ 80% ហើយនៅថ្ងៃខាងមុខសាលារដ្ឋាភិបាលភ្នំពេញនឹងពង្រីកការអនុវត្តវិធានការរំដោះចិញ្ចើមផ្លូវនេះទៅកាន់បណ្ដាយទៀតផងដែរពលរដ្ឋមួយចំនួនបានលើកឡើងថាការរំដោះចិញ្ចើមផ្លូវពីសំណាក់អាជីវករលក់ដូរនិងម្ចាស់យានយន្តចតតាមចិញ្ចើមផ្លូវនៅតែបន្តបំពេញលើបំរាមរបស់សាលារដ្ឋាភិបាលភ្នំពេញហើយសកម្មភាពនេះនៅតែបន្តកើតមានឲ្យគាត់ចុះមកណែនាំបងប្អូនតាមលក់ដូរតាមផ្លូវនឹងទៅប៉ុន្តែក៏បង្ខិតបង្ខំខ្លាំងពេកបង្ខិតបង្ខំខ្លាំងពេកក៏គាត់គ្មានជម្រើសដែរ
ពួកគាត់វាទីតលដែរគាត់អាជីវកម្មរបស់គាត់បានតាមចាំផ្លូវដែរដូចជាអញ្ចឹងភ្លាមភ្លាមអញ្ចឹងខាងខ្ញុំក៏មិនអាចថយបានដែរទល់គាត់រៀបចំរកកន្លែងខ្លួនឯងបានមិនគាត់ទៅជីវរដ្ឋខ្លះគាត់សុបាយចិត្តទៅពេលជីវរដ្ឋខ្លះគាត់ខឹងសម្បារដែរប៉ះពាល់អាជីវកម្មរបស់គាត់តិចតួចមកតាមមើលតើបើយកចាំផ្លូវធ្វើអាជីវកម្មព្រោះនៅចំពោះណាបើកមុខរបស់ធំធំមកពេលលក់គ្រឿងសំណង់លក់ព្រះគិសនីគឺដាក់លំលប់លើចាំផ្លូវរមងបាទរៀបចំអាសាទាំងអស់គ្នាឲ្យស្មើទាំងអ្នកក្រទាំងអ្នកមានអ្នកតូចអ្នកធំមើលស្មើទាំងអ្នកអស់គ្នាក៏ឡងទៅសាលារាជធានីភ្នំពេញបានដាក់ចេញនូវយុទ្ធនាការសម្រាប់រំដោះចិញ្ចើមផ្លូវសំខាន់ៗចំនួន11ខ្សែធ្វើជាអធិភាពគម្រូដើម្បីអនុវត្តវិធានការដោះស្រាយបញ្ហាកកស្ទះចរាចរណ៍និងរៀបចំសណ្តាប់ធ្នាប់សាធារណៈក្នុងរាជធានីភ្នំពេញលោកចង់កំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពយល់ឃើញថាអញ្ញាធោគប3រោគដំណោះស្រាយរួមនៅក្នុងវិធានការនេះពលគឺធានាការរំដោះចិញ្ចើមផ្លូវឲ្យបានត្រឹមត្រូវនិងស្វែងរកទីតាំងគោលប្រសាសម្រាប់អាជីវករដែលមានទីតាំងច្បាស់លាស់បែបនេះគួររំលឹកថាសក្តីណែនាំដែលចុះទៅលេខាដែលដាំខុនសេរីអភិបាលរាជធានីភ្នំពេញបានផ្ដល់ទៅលើ12ចំណុចសំខាន់ៗក្នុងនោះរួមមានការហាមចតយានយន្តគ្រប់ប្រភេទលើទ្រង់ផ្លូវហាមហុំពលការដ្ឋានលើចិញ្ចើមផ្លូវលើពី 1/3 រកការប្រាប្រាស់ចិញ្ចើមផ្លូវជាទីតាំងផ្ញើកង់ម៉ូតូមិនត្រូវលើពី 1/3 នៃផ្លូវឡើយបាទស្វាគមន៍លោកលោកស្រីអ្នកកញ្ញាមកកាន់វគ្គជជែកពិភាក្សាក្នុងវគ្គទី2ជាបន្តទៀតក្នុងវគ្គនេះប្រធានបទដែលយើងនឹងជជែកពិភាក្សាគឺបន្តពីវគ្គភាគទី1មកវិញគឺថាតើវត្តមានអង្គភាពប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាអាចលុបបំបាត់អំពើពុករលួយនេះដែរឬទេនេះគឺជាប្រធានបទដែលយើងនឹងជជែកតាំងពីវគ្គទី1ដល់វគ្គទី2នេះតែមុនចូលដល់ការជជែកពិភាក្សានេះសូមអញ្ជើញលោកលោកស្រីអ្នកកញ្ញាទៅទស្សនាលក្ខណ្ឌងាយៗក្នុងការទីយកទូទូឡាជាមុនសិនទស្សនវិជ្ជាអាចបង្កើតគណនីទូទូឡាយដែលគ្រាន់តែចូលទៅកាន់ App Store និង Play Store បន្ទាប់មកស្វែងរកពាក្យទូទូឡាយរួចហើយ Download បន្ទាប់មកលោកអ្នកអាចបង្កើត Account ទូទូឡាយដោយចុចលើរូបស្រោមសមុទ្រនៅខាងស្ដាំបំផុតដែលបង្ហាញកន្លែងសាច់ In ជួបដំណើរទៅកាន់ Facebook ជាការស្រេចទស្សនវិជ្ជាអាចទស្សនាទូទូឡាយ TV ដែលគ្រាន់តែវិលកូដ93ដងសូមរងចាំចូលរួមចាប់យកបាំងបើដើម្បីទទួលបានវត្ថុពាន់សម្រាប់ការប្រាស់បោះឆ្នោតទៅលើចម្លើយនៃប្រធានបទដែលលោកអ្នកពេញចិត្តក្នុងវគ្គនីមួយនេះមួយលោកអ្នកអាចចូលរួមផ្ដល់ជាមតិយោបល់ឬខលចូលរួមជជែកជាមួយពិធីកនិងវាគ្មិនទាំងពីរដោយគ្រាន់តែចូលមកកាន់គណនីទូទូឡាយរបស់ Night TV ដែលមានលេខកូដ93ដើមជារីឯសំណួរសម្រាប់ធ្វើការបោះឆ្នោតនៅក្នុងវគ្គជជែកពិភាក្សាទី2នេះសំណួរសួរថាតើការបង់ប្រាក់ពិន័យចរាចរណ៍ដែលមិនមានវិក័យប័ត្រជាការប្រព្រឹត្តអំពើពុករលួយពិតឬក៏មិនពិតចំពោះចម្លើយកគឺពិតចម្លើយខមិនពិតលោកអ្នកអាចចុចទៅលើកញ្ចប់បន្ទុកបានហើយធ្វើការបោះឆ្នោតទៅលើចម្លើយទាំងពីរនេះលទ្ធផលនឹងខ្ញុំនឹងជម្រាបជូននៅក្នុងវគ្គនៃកម្មវិធីអាដាមភ្ជាប់ទៅកាន់សំណួរនៅប្រធានបទដែលប្រធានបទយើងបានលើកឡើងថាតើវត្តមានអង្គភាពប្រឆាំងអំពើពុករលួយអាចលុបបំបាត់អំពើពុករលួយនៅកម្ពុជាដែរឬទេអញ្ចឹងនេះខ្ញុំសូមលើកជាសំណួរនេះជូនទៅកាន់អាដាមវិញតើតើយើងអាចលុបបំបាត់បានដែរឬទេចា៎បាទសូមអរគុណយើងគិតថាការដែលប្រជាជនអាចកម្ពុជាយើងអនុម័តច្បាប់ស្ដីអំពីការប្រយុទ្ធប្រឆាំងអំពើពុករលួយហើយបង្កើតស្ថាប័ននេះមកគឺក្នុងគុំណងធ្វើយ៉ាងម៉េចឲ្យមានចលនាថ្មីក្នុងការកាត់បន្ថយឈានទៅលុបបំបាត់ពិតមែនថាពាក្យលុបបំបាត់មិនទាន់ឃើញថាប្រទេសណាមួយថាធានាបានលុបបាន 100% ទេនៅតែមានប៉ុន្តែការឆន្ទៈ
ក្នុងការលុបបំបាត់នេះគឺត្រូវតែបង្ហាញឲ្យច្បាស់អញ្ចឹងគេបាននិយាយថាប្រទេសណាក៏មានដែរពុកលួយហើយក្នុងការច្រើនជាងយើងប៉ុន្តែគេថាគេបានបន្ទុកច្រើនអញ្ចឹងបញ្ហាធំគេថាអំពើពុកលួយមានប៉ុន្តែគេសុំឲ្យមានឆន្ទៈបង្ហាញឆន្ទៈរបស់មន្ត្រីរាជការឆន្ទៈរបស់ស្ថាប័នរបស់រាជរដ្ឋាភិបាលថាមានឆន្ទៈអានឹងគេជឿជាក់ថាការលុបបំបាត់អំពើពុកលួយនឹងមានថាការវិវត្តជាវិជ្ជាបានល្អបាទបាទអាយដមទេសរដ្ឋមន្ត្រីងាកមកកាន់ច្បាប់នៃប្រយុទ្ធប្រឆាំងអំពើពុកលួយនៅក្នុងមាត្រា2បានបញ្ជាក់ថាច្បាប់នេះមានគោលដៅប្រយុទ្ធប្រឆាំងចំពោះអំពើពុករលួយតាមរយៈការចាត់ទីកោបរំទប់ស្កាត់បង្ការនិងអនុវត្តច្បាប់បង្ក្រាបបទល្មើសពុករលួយនោះហើយដែលមានការចូលរួមគាំទ្រពីមហាជននិងកិច្ចសហប្រតិបត្តិការអន្តរជាតិតើសប្តាហ៍នេះពីខាងគភាពប្រឆាំងអំពើពុករលួយទទួលបានការចូលរួមពីប្រជាពលរដ្ឋបែបណាដែរហើយថាតើមានការគាំពៀថៃរសាប្រភពដែលបានផ្ដល់នៅទិន្នន័យទៅទៅរឿងអំពើពុករលួយនឹងដែរទេបាទសូមអរគុណច្រើនដូចខ្ញុំបាននិយាយហើយថាអាវុធយើង3ហ្នឹងហើយអាវុធ3មានកម្លាំងបានទាល់តែត្រូវការការគាំទ្រពីគឺចលនាឬក៏ថាមហាជនប្រជាជននឹងទី2អំពីបញ្ហាអន្តរជាតិបាទពាក់ព័ន្ធនឹងប្រជាជនមហាជនពាក់ព័ន្ធក្នុងសង្គមរបស់យើងយើងឃើញថាយើងមានមោទនភាពណាស់ដែលប្រជាពលយើងប្រជាជនយើងគ្រប់ស្រទាប់គ្រប់ទីកន្លែងមន្ត្រីរាជការយើងគ្រប់ស្ថាប័នគឺបង្ហាញឆន្ទៈច្បាស់ហ្មងហើយរីករាយហើយត្រៀមចនិចហើយចូលរួមសហការដោយអត់មានគិតលក្ខខណ្ឌអីទេជាមួយអង្គភាពចាំងលួយក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយអញ្ចឹងយើងមានលទ្ធផលជាច្រើននេះมันអាចមានលទ្ធផលណាមួយដែលគ្មានការចូលរួមរបស់អ្នកអស់ក្នុងនោះទេរាប់ថាឥឡូវថាការប្រឡងបាក់ឌុបសូមជំរាបថាយុវជនយើងសត6000នាក់យើងអំពាវនាវពីសប្តាហ៍6000នាក់បាទនេះជាការចូលរួមរបស់គ្មានការចូលរួមនេះអង្គភាពចាំងពុកលួយ400នាក់គឺมันអាចទប់បានទេសូម្បីតែបាទអញ្ចឹងមានកិច្ចការច្រើនទៀតរបស់គ្មានការប្រែប្រួលគ្មានការចូលរួមពីប្រជាជនមហាជនក៏អត់ទេអញ្ចឹងទី2យើងខ្ញុំចង់បញ្ជាក់ថាក្រសួងស្ថាប័ននីមួយៗគេបានបោះសម្អាតគេបានធ្វើឲ្យតម្លាភាពធ្វើឲ្យមានភាពសេវារបស់គាត់ល្អដល់ខ្លួនគាត់ចា៎ដល់ខ្លួនគាត់នេះក៏ជាការចូលរួមមួយដោយយើងដោយថាថាដោយឯងរបស់គាត់ដែរបើគ្មានការចូលរួមនោះយើងក៏អត់បានលទ្ធផលពាក់ព័ន្ធអន្តរជាតិគឺសូមជំរាបថាអាស៊ាន10ប្រទេសមានអង្គការ10ប្រទេសចូលគ្នាជាសមាគមប្រឆាំងអំពើពុករលួយមួយឯករាជ្យបាទគឺអង្គការនេះហៅ CIPAC នេះគឺជួយប្រជុំរាល់ឆ្នាំជួយគ្នាទៅវិញទៅមកបដិបដារហូតដល់ថាជនពុករលួយនៅប្រទេសនេះរត់មកប្រទេសនេះជួយធ្វើយ៉ាងម៉េចគ្រប់បែបយ៉ាងហើយដែលឯករាជ្យបានន័យថាអាស៊ានគឺនៅក្រោមក្រសួងការបរទេសទាំងអស់នៅក្រោមការបរទេសសិនបានឡើងទៅដល់ប្រធានាធិបតីឬនាយករដ្ឋមន្ត្រីចំណែកអង្គការ CIPAC នេះគឺឯករាជ្យដោយថាឡើងត្រង់ទៅប្រធានាធិបតីទៅនាយករដ្ឋមន្ត្រីគឺមិនឆ្លងកាត់ក្រសួងការបរទេសបាទអង្គការជាតិទី2គឺអង្គការសហជាតិហ្មងអង្គការសហជាតិបាទអញ្ចឹងអង្គការសហជាតិជារៀងរាល់ឆ្នាំក៏មានការប្រជុំហើយក៏មានការមកត្រួតពិនិត្យយើងទឹករួចការត្រួតពិនិត្យរបស់អង្គការសហជាតិគេដាក់បន្ទុកយើងគេថាយើងធ្វើល្អបានអីខ្លះគេឲ្យអនុសាសន៍អីខ្លះសម្រាប់យើងគឺយើងក៏មានការពេញចិត្តថាយើងធ្វើបានល្អច្រើនដែរឯដល់មួយសំណួរទៀតមុនចូលដល់សំណួររបស់ពលរដ្ឋដែលលោកបានស៊ូមកកាន់ក្រុមទូទៅរបស់យើងហើយមួយសំណួរចង់សួរកាន់ឯដំថាតើតាមច្បាប់ប្រចាំអំពើពុករលួយថាតើមន្ត្រីកម្រិតណានៅក្នុងជួររដ្ឋាភិបាលដែលនឹងត្រូវប្រកាសទ្រព្យសម្បត្តិជាសាធារណៈបាទតាមច្បាប់បានកំណត់ថាមន្ត្រីដែលតែងតាំងដោយ
អនុក្រឹត្យឡើងលើបានន័យថាបើសិនជាក្រសួងស្ថាប័នស៊ីវិលគឺពីប្រធានយុវឋានឡើងឯបើសិននៅក្នុងកម្លាំងប្រដាប់អាវុធក៏បាឬក៏កងទ័ពគឺពីអនុប្រធានយុវឋានពីព្រោះពីផ្កាយមួយពីសំទុះពិស័ក5ទៅគឺតែងតាំងដោយអនុក្រឹត្យទៅប្រកាសហើយចាំបានន័យថាអ្នកនោះអនុប្រធានយុវឋាននេះក៏ត្រូវប្រកាសឯអ្នកដែលថ្នាក់ក្រោមជាងនឹងគេកំណត់ឲ្យអង្គភាពឆាំងពុកលួយជាអ្នកកំណត់ថាឲ្យអ្នកណាប្រកាសទ្របហើយមកដល់ពេលនេះយើងឃើញថាយើងក៏មិនទាន់បាននេះទេយើងឃើញថាចលនាមន្ត្រីថ្នាក់ក្រោមនៅមានការប្រឹងប្រែងមានសន្ទុះមានអីហើយដូចជាមិនទាន់ឃើញមានការចាំបាច់ប៉ុន្តែឆ្នាំក្រោយយើងនឹងមានការកំណត់មួយចំនួនថែមទៀតដែរបាទអឺអាយដាមខ្ញុំចង់ជម្រាបសួរទៅកាន់អាយដាមថាចេះយើងមើលឃើញថាអំពីបញ្ហាអំពើពុករលួយវាមានច្រើនទម្រង់វាមានច្រើនរូបភាពដែលជាការប្រព្រឹត្តនៅបទល្មើសអំពើពុករលួយប៉ុន្តែបើយើងនិយាយអំពីបញ្ហាអំពើពុករលួយដែលប្រជាពលរដ្ឋតែងតែរអ៊ូរទាំដែលភាគច្រើនគឺកើតមាននៅតាមព្រំដែនឧទាហរណ៍ថាតាក់ទងទៅនឹងការដល់លុយដើម្បីរត់នៅឯកសារផ្សេងៗពន្លឿននៅការរត់ច្បាប់នឹងឲ្យកាន់តែលឿនឬក៏ការពន្លឿននៅច្បាប់ដើម្បីធ្វើការនាំចូលនៅទំនិញអីជាច្រើនមុខតាមច្រកព្រំដែនដែលយើងមានដូចជានៅប្រទេសយើងដូចជានៅខាងព្រំដែនវៀតណាមឬក៏នៅខាងព្រំដែនប្រទេសថៃជាដើមនោះតើចំពោះសកម្មភាពការងារទាំងអស់នេះខាងអង្គភាពប្រជាអង្គភាពពុកលួយយើងមានដែរមានក្រុមមន្ត្រីដែលគាត់នៅប្រចាំការនៅព្រំដែនដើម្បីទទួលនៅពាក្យបណ្ដឹងរបស់ពលរដ្ឋនៅពេលដែលកើតមាននៅករណីថាសោកលុយក្រៅប្រព័ន្ធដើម្បីពន្លឿននៅក្នុងការរត់ឯកសារឬក៏ការអីបំពេញបែបបទអីផ្សេងៗទៅអាដាមចាបាទសូមអរគុណករណីនេះយើងក៏បានធ្វើច្រើនទោះបីយើងមិនមានមនុស្សប្រចាំនៅព្រំដែនប៉ុន្តែពាក្យបណ្ដឹងបានមកដល់មិនមែនទេយើងបានទៅពិនិត្យករណីតាមករណីករណីខ្លះក៏យើងឃើញថាវាជាបទល្មើសរត់ពន្ធច្រើនជាងបទល្មើសពុករលួយចា៎ហើយករណីខ្លះយើងឃើញថាករណីកំណត់ដោយថាមិនមែនតែប្រទេសយើងមួយទេព្រោះការចេញច្រកហ្នឹងវាមានទាំងពីរលើបញ្ហាហ្នឹងទាំងខាងភៀកគីប្រទេសមួយទៀតក៏មានការតម្រូវអីយ៉ាងម៉េចក៏មានបញ្ហាខ្លះក៏កើតឡើងប៉ុន្តែយើងបានរួមចំណែកដោះស្រាយកិច្ចការរដ្ឋបាលនឹងមួយចំនួនឯទៅលើបញ្ហាដែលថាយើងឃើញសញ្ញាដែលថាมันល្អមួយចំនួនក៏យើងចេញលិខិតព្រមានសូមឲ្យគាត់ប្រឈប់របៀបហ្នឹងពីព្រោះការបន្តរបៀបហ្នឹងអាចធ្វើឲ្យគាត់ធ្លាក់ទៅក្នុងបទល្មើសនឹងថ្ងៃមុខជាមកខានអញ្ចឹងយើងមានសិទ្ធិចេញលិខិតព្រមានដើម្បីកុំឲ្យរឿងការប្រព្រឹត្តហ្នឹងវារៀលដាលទៅជាបទល្មើសមួយបានយើងមានហៅថាដោះស្រាយផ្ទាល់ក៏ដូចជាមានការចេញព្រមានប៉ុន្តែយើងក៏មានការកសាងសំណុំបាត់បញ្ជូនទៅតុលាការតាក់ទងទៅនឹងបញ្ហាមួយទៀតភាគច្រើនគឺកើតមានទៅលើអ្នកដែលគាត់ជាអ្នករកស៊ីទៅលើផ្លាកសញ្ញាឬក៏លិខិតអនុញ្ញាតអីផ្សេងផ្សេងយើងមើលឃើញថាអ្នករកស៊ីខ្លះគឺគាត់បំពេញទៅតាមការទៀមទារបស់រដ្ឋលក្ខខណ្ឌកំណត់របស់រដ្ឋដែលបានដាក់កំណត់ថាបើសិនជាគាត់ចង់បើកអាជីវកម្មអីមួយគាត់ត្រូវបំពេញឯកសារបែបណា1 2 3អញ្ចឹងទៅប៉ុន្តែនៅក្នុងនោះក៏មានក្រុមអាជីវករឬក៏អ្នកជំនួញខ្លះនៅពេលដែលគាត់ចង់រកស៊ីគាត់មិនបានបំពេញឯកសារឲ្យបានត្រឹមត្រូវទេប៉ុន្តែគាត់បែរជាសោកលុយក្រៅប្រព័ន្ធទៅលើការរៀបចំសំណុំឯកសារឬក៏លិខិតអនុញ្ញាតផ្សេងផ្សេងប៉ុន្តែភ្ជាប់ជាមួយអ្នកដែលគាត់បានបំពេញទៅតាមលក្ខខណ្ឌកំណត់របស់រដ្ឋហើយប៉ុន្តែគាត់គឺបែរជាទទួលរងនឹងការគៀបសង្កត់នឹងការយកលុយក្រៅប្រព័ន្ធផ្សេងទៀតអញ្ចឹងតើចំពោះបញ្ហាទាំងអស់នេះអាចដល់មានដែរទទួលបាននៅការលើកឡើងពីជាប្រព័ន្ធយើងប្រហែលឆ្នាំមុនឃើញថាករណីនេះវាក្តៅគគុកច្រើនយើងក៏បានបកក្រាបយើងបានបញ្ជូនទៅតុលាការប៉ុន្តែបើយើងមើល2017
ថ្មីថ្មីយើងមានការពេញចិត្តច្រើនចាមានតែសេះសល់ដែរប៉ុន្តែការកែតម្រង់របស់ស្ថាប័នពន្ធដារការកែតម្រង់របស់សមត្ថកិច្ចផ្សេងៗរហូតដល់ថាអ្វីអ្វីធ្វើតាមអ៊ីនធឺណិតមិនជួបមុខគ្នាវាក៏បានកាត់បន្ថយវាមានតែសល់ហើយសិស្សនេះគឺយើងខ្ញុំឃើញថាទី1បើខាងពុនដាគាត់មានយន្តការគាត់ច្រើនមុនមកដល់យន្តការរបស់យើងខ្ញុំគឺគាត់ថាគាត់ទទួលពាក្យប្រដឹងថាមានបញ្ហាដាក់តម្លៃលើសតម្លៃអីទីអីចូលឡើងគាត់ពិនិត្យភ្លាមដោះស្រាយភ្លាមបើថាមន្ត្រីគាត់ធ្វើត្រូវហើយគាត់នឹងបញ្ជាក់ជូនអតិជនថាមន្ត្រីគាត់ធ្វើត្រូវបើមន្ត្រីគាត់ធ្វើខុសអានោះគាត់កែសម្រួលភ្លាមគាត់ដាក់វិន័យគាត់ដាក់អីហើយចុងក្រោយនឹងមានករណីដែលពាក់ព័ន្ធមកអង្គភាពត្រូវចូលធ្វើការសម្ភាសន៍ទៀតបាទអរគុណចា៎ឯកឧត្តមបាទឥឡូវយើងងាកទៅស្ដាប់នៅការលើកឡើងក៏ដូចជាសំណួររបស់ពលរដ្ឋដែលក្រុមការងាររបស់យើងបានទទួលតាមរយៈប្រព័ន្ធទូទាត់ឡាយពីម្ដងបាទខ្ញុំមានសំណួរមួយចង់សួរថាតើការប្រកាសទ្រព្យសម្បត្តិធ្វើចំពោះបុគ្គលណាខ្លះហើយទៀតតើលោកមានរកឃើញមន្ត្រីពុកលួយណាម្នាក់នៅក្នុងអង្គភាពលោកដែរទេតើការទទួលសំណូកសោកប៉ាន់មានទោសដូចម្តេចដែរចាជំរាបសួរខ្ញុំមានសំណួរមួយសួរបើសិនខ្ញុំប្រទេសឃើញអង្គើពុកលួយតើខ្ញុំទៅរីកាទៅណាមុនបើសិនខ្ញុំរាយការណ៍ហើយគាត់នឹងអាចលាក់បាំងអត្តសញ្ញាណខ្ញុំបានដែរឬអត់ចាអាដាមផាជាអាចស្ដាប់លើនៅការសួរពីសំណាក់ប្រជាប្រដ្ឋឯងសំណួរដែលខ្ញុំចាប់អារម្មណ៍គឺមានពីរធំធំទី1ក៏សួរថាតើខាងអង្គភាពប្រជាពុករលួយមានដែរបានរកឃើញថាតើមន្ត្រីណាមួយរបស់អង្គភាពមិនធ្លាប់ប្រព្រឹត្តអំពើពុករលួយដែរឬទេទី2ហ្នឹងគឺប្រហែលជាចូលទៅក្នុងអាចនិយាយបានថាពលរដ្ឋទាំងអស់ដែលគាត់ចង់រួមគ្នានៅក្នុងការផ្ដល់ដំណឹងមកកាន់អង្គភាពគាត់ច្បាស់ជាចង់ដឹងអំពីសវត្ថភាពរបស់ពួកគាត់តើទីមួយពួកគាត់គួរតែផ្ដល់ដំណឹងទៅខាងណាបើសិនជាគាត់មើលឃើញថាមានករណីអំពើពុករលួយហើយតើសម្រាប់ការជូនដំណឹងរបស់ពួកគាត់ហ្នឹងខាងអង្គភាពអំពើពុករលួយហ្នឹងអាចលាក់ជាការសម្ងាត់ជូនទៅដល់គាត់បានដែរឬអត់ចា៎បាទខ្ញុំសូមបញ្ជាក់ថាយើងខ្ញុំសូមធានាអះអាងរាល់ប្រភពរាល់អ្នកផ្ដឹងគឺយើងខ្ញុំធានាឲ្យសូមសំសាក់លបងប្រើយើងខ្ញុំចោះហើយយើងខ្ញុំតនីបានពីព្រោះយើងខ្ញុំសុកចិត្តចាញ់មិនបញ្ជូនទៅតុលាការទេប្រសិនបើបញ្ជូនរឿងនឹងតុលាការហើយគ្រោះថ្នាក់មកដល់អ្នកដឹងគ្រោះថ្នាក់មកដល់អ្នករីការបាទអញ្ចឹងអ្នកដែលរីការមកគាត់បង្ហាញផុសតាងមួយយើងខ្ញុំមិនយកផុសតាងគាត់ទៅប្រើបានទេបើសិនជាផុសតាងបង្ហាញទៅគេដឹងមុខគាត់អមថាកន្លែងនឹងមានតែ2អ្នកទេដែលដឹងអញ្ចឹងបើយើងយកអាចំណុចហ្នឹងទៅលាតត្បាងគេប្រកាសជាម៉ៃថាអ្នកនេះអញ្ចឹងយើងខ្ញុំត្រូវរកផុសតាំងទី2មកជំនួសតើតែមានសវត្ថភាពមកដល់អ្នកប៉ណ្ដឹងអ្នករីកាទើបនឹងចំណុចទី2តាមនីតិវិធីច្បាប់គឺតម្រូវឲ្យការពារហើយបើយើងខ្ញុំការពារមិនបានមានគ្រោះថ្នាក់យើងខ្ញុំក៏មានទោសហើយទី3ក្នុងសំណុំរឿងដែលយើងខ្ញុំបញ្ជូនតុលាការយើងខ្ញុំមានសិទ្ធិហៅថាលាក់ប្រភពលក្ខសាស័យលក្ខអីដោយសារយើងដាក់ឈ្មោះឲ្យឧទាហរណ៍ថាបុផាគាត់មករៀបការរឿងហ្នឹងអញ្ចឹងយើងនិយាយថាកូឡាបហើយយើងបើកបុងកញ្ចក់ជូនតុលាការឈ្មោះនេះអង្គភាពដាក់ជូនដើម្បីពីព្រោះអីសំណុំការផាត់ច្រឡំសំណុំរឿងរបស់យើងបញ្ជូនទៅតុលាការជន់ជាប់ចោតរបស់យើងមេធាវីរបស់គេច្រឡងយកទាំងអស់អញ្ចឹងគេអាចឃើញទាំងអស់ផ្ោះតាងយើងឃើញឈ្មោះអ្នកណានិយាយអីឃើញអីទាំងអស់អញ្ចឹងបើឈ្មោះអ្នកណាអាចគោះថ្នាក់យើងត្រូវតែដាក់ឈ្មោះថ្មីឲ្យដើម្បីលាក់អត្តសញ្ញាណរបស់គាត់ដែរអញ្ចឹងខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតថាយើងបាន5-6ឆ្នាំនេះយើងបានថែទាំអ្នកប្តឹងរបស់យើងថែទាំអ្នក
ប្រភពរបស់យើងបានល្អណាស់សុខចិត្តថាមើលទៅយើងគ្មានវិធីរកផុសតាងទី2បានទេបើយកផុសតាងរបស់អ្នកប្តឹងយកទៅអាចគ្រោះថ្នាក់ដល់គាត់យើងសុខចិត្តចាញ់គាត់សុខចិត្តរងចាំទៀតចុះតកតងទៅនឹងមន្ត្រីរបស់អង្គភាពវិញតែគាត់សួរថាតើមានធ្លាប់បានសឹកអង្កេតឬក៏អីទៅលើមន្ត្រីថាតើមន្ត្រីនៅក្នុងអង្គភាពពើពុកលួយធ្លាប់ប្រព្រឹត្តអំពើពុកលួយទៅអាដាមចឹងបាទនៃយើងខ្ញុំចាប់ផ្ដើមឡើងពី60នាក់ហើយប្រមាណឆ្នាំមកបានជាង400ហើយជាង400ក្រោយសិតយុវជនដែលពោពេញទៅដោយធម៌ពលចំណេះវិជ្ជាពួកខ្ពស់យើងខ្ញុំសប្បាយចិត្តជាងគេផុតដែលឃើញមន្ត្រីរបស់យើងខ្ញុំនេះធ្វើការទាំងយប់ទាំងថ្ងៃដោយគ្មានលក្ខខណ្ឌនិយាយចឹងមិនមែនថាមិនមានអ្នកណាមួយត្រូវចៅក្រមសាវិន័យរបស់យើងតែប៉ុណ្ណឹងទេប៉ុន្តែទោះតាន់នេះមិនតតដល់កម្រិតថាជាបញ្ហាប៉ះពាល់អីមកដល់អរគុណចា៎ឥឡូវយើងងាកទៅមើលពលរដ្ឋបាទឥឡូវគាត់បានភ្ជាប់ជាមួយនឹងក្រុមការងាររបស់យើងហើយជួយសួរបងប្រុសបាទ Hello ជួយសួរបងប្រុសទទួលសម្លេងពីខាងពួកយើងបានទេបាទបាទបាទជំរាបសួរបងបងឥឡូវយើងកំពុងតែជជែកគ្នាទៅតុងទៅនឹងស្ថាប័នប្រជាអង្គភាពពុកលួយថាតើវត្តមានរបស់ស្ថាប័ននេះអាចជួយកាត់បន្ថយអង្គភាពពុកលួយក្នុងកម្ពុជាបានដែរឬទេហើយបងមានសំណួរចង់សួរទៅកាន់អាយដាមទេសរដ្ឋមន្ត្រីទេបាទបាទទីបងខ្ញុំសូមជំរាបសួរអាយដាមរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីហើយបាទនេះសំណួរសម្រាប់សួរថ្ងៃនេះគឺតើតើនៅច្បាប់អង្គភាពពុកលួយនៅពេលបច្ចុប្បន្នហ្នឹងតើមានស្ថានភាពដូចដែរហើយចំណុចទី2គឺករណីអ្វីខ្លះដែលបានដោះស្រាយជាពលរដ្ឋបាទអរគុណច្រើនបងប្រុសបាទសូមជម្រាបលាបងប្រុសបាទសូមប្រកូលសំណួរទាំងពីរនេះទៅកាន់ឯកឧត្តមទេបាទសូមអរគុណថាស្ថានភាពនៃការប្រយុទ្ធប្រឆាំងភើពុកលួយបច្ចុប្បន្ននេះសូមជម្រាបដោយត្រង់ថាប្រកាសជាល្អជាងឆ្នាំមុនប្រកាសជាល្អជាង5ឆ្នាំមុនចា៎បាទពីព្រោះយើងគាត់តែមើលនឹងភ្នែកយើងឃើញដែរថាប្រជាជនយើងក៏មិនមែនស្រួលស្រួលដូចមុនទៀតទេចាតែធ្វើអីមិនស្រួលប៉ះគាត់គាត់តបាព្រាមមិនមែនហើយលើវិស័យទីលុយមុខឯងលើវិស័យអីទៀតនេះជាការរីកចម្រើនប្រជាធិបតេយ្យជារួមជាការការប្រយុទ្ធប្រឆាំងអំពើពុកលួយក៏ជាផ្នែកមួយតូចរួមជាមួយគ្រប់ផ្នែកទាំងអស់នៅក្នុងព្រះរាជាណាចក្រយើងដែលបានរីកចម្រើនទៅជាមួយគ្នាទី2យើងឃើញថាប្រជាពលរដ្ឋយើងខ្ញុំក៏ឃើញថាយើងបានទី1ដោះស្រាយពាក្យប្តឹងគាត់ផ្ទាល់ក្នុងមួយឆ្នាំយើងគិតថាមានប្រហែលជា800ពាក្យប្តឹងទោះបីតែពាក្យប្តឹងភាគច្រើនมันអាចឈានទៅដល់ថាចំណុចផុសតាងច្បាស់លាស់នៃអង្គភាពពុកលួយប៉ុន្តែយើងបានដោះស្រាយភាពមិនប្រក្រតីតាមសាច់រឿងតាមលទ្ធភាពដែលគាត់បានប្តឹងមកឲ្យយើងបានជាច្រើនដែរទី2យើងបានឃើញថាយើងបានរួមចំណាយធ្វើអបយាកាសតម្លាភាពជាទូទៅគ្រប់ផ្នែកគ្រប់ថ្នាក់កាន់តែរីកចម្រើនប្រសើរឡើងដែរលើបញ្ហានេះហើយលើការចាក់ស្រាយរាប់1 2 3ទៀតយើងខ្ញុំក៏ថាសង្គមអាចមើលឃើញសង្គមអាចជួយបំពេញអរគុណច្រើនអាយដាមទេស្រីមន្ត្រីអាយដាមមានសំណួរមួយដែលគេបានចោទសួរប៉ុន្តែខ្ញុំចង់សួរផ្ទុយទៅវិញគេបានលើកឡើងថាមានប្រទេសមួយគេលើកឡើងថាការប្រកាសទ្រព្យសម្បត្តិរបស់មន្ត្រីជការកន្លងមកហាក់បីដូចជាគ្រាន់តែធ្វើឲ្យអ្វីដែលពួកគាត់បានប្រព្រឹត្តអំពើពុករលួយមុនហ្នឹងคลายទៅជាភាពស្របច្បាប់វិញតែខ្ញុំអត់ចង់សួរសំណួរបែបនោះទេតែខ្ញុំចង់សួរថាមុននឹងឈានទៅដល់ការប្រកាសនៃទ្រព្យសម្បត្តិរបស់មន្ត្រីនីមួយៗដែលពួកគាត់បានដាក់ចូលទៅក្នុងការអង្គភាពប្រចាំពុករលួយតើតើខាងអង្គភាពមុននឹងប្រកាសត្រូវការសិក្សាឬក៏ធ្វើអ្វីគេខ្លះទៅដើម្បីឈានទៅដល់ការប្រកាសនៃទ្រព្យសម្បត្តិរបស់នោះបាទបាទសូមអរគុណបើយើងនិយាយពីច្បាប់ប្រឆាំងអំពើពុករលួយជាច្បាប់មួយដែលជជែកគ្នាយូរឆ្នាំណាស់
មិនក្រោម7 8ឆ្នាំទេក្នុងនោះអ្នកច្បាប់របស់រដ្ឋាភិបាលអ្នកច្បាប់របស់អង្គការក្រៅរដ្ឋាភិបាលស្ថានទូតបរទេសអង្គការក្រៅរដ្ឋាភិបាលបរទេសទៀតនោះដែលចូលរួមជជែកគ្នាហើយចំណុចប្រកាសត្រកសម្បត្តិនេះគឺជជែកគ្នាជ្រៅជ្រះណាស់ហើយចុងក្រោយទាំងស្ថានទូតអាមេរិកទាំងស្ថានទូតអីប្រមាណឯកភាពនេះយកតម្រង់គេមានពីរតម្រង់តម្រង់មួយថាប្រកាសដោយចំហចំហមួយប្រកាសដោយបិទសមសម្បត្តិហើយនេះជាការមួយដែលថាអ្នកដែលធ្វើការវាយប្រហារមកគាត់មិនបានដឹងថាតើច្បាប់នេះកើតឡើងដោយឈ្មោះប្រមាណដោយស្អីប្រមាណទេវាមិនមែនថាបាទអញ្ចឹងសូមបីលោកសុកសំអឿនដែលជាអ្នកច្បាប់មួយហើយគាត់និយមប្រឆាំងនេះគាត់ក៏ជាមនុស្សម្នាក់នៅក្នុងក្រុមតតៃនឹងហើយគាត់នេះគាត់ជាអ្នកគ្រប់គ្រងថាត្រូវធ្វើចឹងបើធ្វើខុសពីនឹងវាអាចមានផលមិនល្អសម្រាប់សុខភាពដែរនេះទី1អំពីបញ្ហាការប្រកាសត្រួតពិនិត្យចឹងគេបានកឹកគូហើយគេមិនអាចដាក់ប្រព័ន្ធមួយមកការពារអីណាដល់ស្របច្បាប់នៃត្រួតពិនិត្យមិនស្របច្បាប់បានទេប៉ុន្តែច្បាប់នេះវាការពារត្រួតពិនិត្យស្របច្បាប់ឧទាហរណ៍ថា279មកអ្នកខ្លះមានផ្ទះមួយពីផ្ទះមួយទៅគាត់លក់គាត់ជួគាត់អីគាត់កាត់ផ្ទះពីរសិតតែរបស់ស្របច្បាប់អញ្ចឹងយើងមិនអាចគិតថាអ្នកធំឬក៏អ្នកមានសិតតែជនពុករលួយទាំងអស់នេះមិនទេអញ្ចឹងមានយើងខ្ញុំគ្រាន់តែស្បត់ភ្លាមនៅខាងសាលាតោវិទ្យុអាស៊ីសេរីក៏ចេះអៃដាំចុះទៅខ្នល់ចាប់ភ្លាមទៅពុករលួយពេញខ្នល់គាត់ថាណាពុករលួយណាជី550 70ពុករលួយទាំងអស់ខ្ញុំថាច្បាប់អត់មាននិយាយគាត់ថាមេត្រា3ប្រមាណនិយាយទ្រព្យសម្បត្តិខុសច្បាប់ខ្ញុំថាឲ្យទៅមើលឡើងវិញមេត្រានឹងនិយាយពីកំណើនទ្រព្យសម្បត្តិដែលប្រយល់មិនបានអានឹងទី1រឹបអស់យកសិនទី2បើឃើញថាពុករលួយបានប្រដឹងគាត់ទៅទៀតអញ្ចឹងយើងក៏ធ្លាប់រឹបអស់យកទ្រព្យសម្បត្តិដែលគាត់ពយល់ប្រមាណដែរចា៎បាទអញ្ចឹងការប្រកាសទ្រព្យសម្បត្តិនេះយើងឃើញថាវាការពារនៅទ្រព្យសម្បត្តិស្របច្បាប់ចា៎របស់គេដើម្បីយើងកុំឲ្យលៀបពណ៌ចា៎ទី2បើឧទាហរណ៍ថាមន្ត្រីមួយគាត់ប្រកាសឆ្នាំនេះគាត់មានផ្ទះមួយ2ឆ្នាំក្រោយគាត់ប្រកាសគាត់ថាមានផ្ទះ2ចឹងអាផ្ទះទី1របស់គាត់ដែលប្រកាសដំបូងយើងទូស្គាល់ស្របច្បាប់របស់គាត់យើងអត់មានបញ្ហាទេប៉ុន្តែអាទី2គាត់បានមកពីណាគាត់បញ្យល់ថាខ្ញុំជួលខ្ញុំបានលុយពីនេះលុយពីនោះហើយយើងឆែកមើលទៅឃើញថាសមស្របយើងទូស្គាល់អាទី2របស់គាត់ស្របច្បាប់ចឹងមិនមែនថាអ្នកមានទ្រព្យសម្បត្តិអ្នករស់ស៊ីអ្នកអីសិតតែខុសច្បាប់ទេអាដាមនេះខ្ញុំចង់ដឹងថាតើជាទូទៅតើបន្ទាប់ពីប្រកាសទ្រព្យសម្បត្តិហើយតើប្រមាណឆ្នាំក្រោយមួយទៀតដែលគាត់ត្រូវប្រកាសទ្រព្យសម្បត្តិម្ដងទៀតហើយមួយទៀតឧទាហរណ៍ថាបើសិនជាទ្រព្យសម្បត្តិនឹងរកឃើញថាមិនស្របច្បាប់ខាងអង្គភាពនឹងរឹបអូសយកមកសិនតើនៅពេលបើថារឹបអូសមកហើយរឹបអូសយកទៅខាងណាវិញចុះជូនរដ្ឋបាទនៅតាមច្បាប់របស់រដ្ឋរបស់យើងនោះគឺកំណត់មានតែក្រសួងហិរញ្ញវត្ថុសេដ្ឋកិច្ចមួយគត់ដែលជាមេផ្ទះអញ្ចឹងទ្រព្យសម្បត្តិដែលរឹបអូសប្រមាណលុយដែលរកឃើញប្រមាណទៅបកគលជួទៅអញ្ចឹងខាងពុនដាខាងកុយរស់លុយចូលប្រមាណក៏ត្រូវចូលទៅខាងចាមេផ្ទះតែមួយចាមេផ្ទះតែមួយបាទដូចនេះហើយដល់ងាកមកកាន់6ឆ្នាំបាទដោយសារតែលោកពូវីសំនួរនេះខ្ញុំសួរមិញថាតើបន្ទាប់ពីប្រកាសហើយតើប្រមាណឆ្នាំក្រោយបាទរាល់2ឆ្នាំបាទអូរៀងរាល់បាទរៀងរាល់2ឆ្នាំហើយក្នុងរយៈពេល31ថ្ងៃពីថ្ងៃ1ទៅដល់ថ្ងៃ31មករាទី2លក្ខខណ្ឌនៃការប្រកាសគឺអ្នកណាទឹកតែងតាំងថ្មីក៏តែប្រកាសអមថាទឹកឡើងសាក់5ទឹកឡើងប្រធានយុធឋានលៀមគឺ30ថ្ងៃយ៉ាងយូរត្រូវមកប្រកាសទី2នៅពេលដែលគាត់ឈប់លាឈប់ចូលនិវត្តន៍គាត់ប្រកាសមួយចុងក្រោយទៀតទី3បើសិនជាគាត់ត្រូវមានវិន័យអីបដិញ្ញឈប់អីអស់ហើយ
រាប់ទាំងដូចបានជំរាបជូនដែរថាតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលច្បាប់ត្រូវរំលាយអញ្ចឹងគាត់អស់សិទ្ធិជាតំណាងរាស្ត្រគាត់ត្រូវមកប្រកាសដែរបាទសូម្បីលោកសំនងស៊ីដែរគាត់នៅស្រុកប្រាំងគាត់ក៏ផ្ញើលិខិតប្រកាសទទួលបាត់គាត់ពីស្រុកប្រាំងមកឲ្យយើងខ្ញុំដែរបងមិនប្រកាសទេអាចជាប់ប្រឈមមុខមកខែទៅ6ខែបាទជាប់បាត់ឯងដល់ទៅតុងជាមួយនឹងច្បាប់អំពើប្រចាំអំពើពលួយនោះថាតើមានការប្រកាសទ្រព្យសម្បត្តិពីខាងក្រុមហ៊ុនឯកជនពីអ្នកជំនួញរោស៊ីធំធំក្នុងស្រុកខ្មែរឬក៏អ្នកវិនិយោគណាផ្សេងទៀតដែរទេដោយសារតែយើងឮច្រើនភាគច្រើនតែនៅខាងក្នុងស្ថាប័នរដ្ឋតែប៉ុណ្ណោះយើងបានច្បាប់បានកំណត់ឲ្យថាសង្គមស៊ីវិលក៏ត្រូវប្រកាសទ្រព្យសម្បត្តិដែរហើយពាក្យសង្គមស៊ីវិលរបស់យើងមើលទៅតាមវិជ្ជាណុក្រមនឹងអាចរាប់ទាំងមានក្រុមហ៊ុនមានអីដែរមិនមែនត្រឹមតែ NGO អង្គការក្រៅរដ្ឋាភិបាលមុខទេប៉ុន្តែគេកំណត់ថាបញ្ហានេះប្រធានអង្គភាពត្រូវតែកំណត់សិនតើពេលណាបាទអញ្ចឹងបានន័យថា6ឆ្នាំយើងមិនបានឲ្យមុខសញ្ញានេះធ្វើការប្រកាសទ្រព្យសម្បត្តិឯងព្រោះថាសង្គមសិវិលនឹងរាប់តាំងគណៈបករាប់តាំងពីក្រុមហ៊ុនរាប់តាំងពីអង្គការក្រៅរដ្ឋាភិបាលរាប់តាំងពីគ្រប់មុខចូលក្នុងនឹងអញ្ចឹងពេលវេលានេះយើងគិតថាវាមិនទាន់ជាពេលវេលាមួយសមស្របយើងគិតមន្ត្រីឆ្កាមុនសិនបាទចំណែកវិស័យដែលក្រៅពីមន្ត្រីឆ្កាយើងអាចទុកមួយរយៈទៀតហើយទី2ការប្រកាសទ្រព្យសម្បត្តិសម្រាប់មុខសញ្ញាពិសេសនេះគឺมันអាចដូចមន្ត្រីឆ្កាទេបាទនេះថាមន្ត្រីឆ្កាផុតរយៈពេលត្រូវមានទុះចំណែកអ្នកនោះបើផុតរយៈពេលគាត់មិនបានប្រកាសយើងត្រូវទៅប្រាប់គាត់ចា៎ហើយប្រាប់ទៀតបានយើងអាចធ្វើទូគាត់បានអញ្ចឹងវាគាត់មានអភ័យអាយសិទ្ធច្រើនជាងមន្ត្រីឆ្កាតិចបាទអញ្ចឹងធ្វើមន្ត្រីឆ្កាទទួលខុសត្រូវច្រើនជាងអញ្ចឹងងាកមកមើលរយៈពេល6ឆ្នាំដែរខាងអង្គភាពប្រឆាំងពើពលួយបានដំណើរការថាតើកន្លងមកនេះជួបប្រទះបញ្ហាអ្វីគេខ្លះតើតាមានផលលំបាកបែបណាការប្រកាសទ្រព្យសម្បត្តិនេះយើងខ្ញុំគិតថាជាមោទនភាពមួយពីព្រោះឆ្នាំដំបូងយើងផ្សព្វផ្សាយច្រើនហើយមន្ត្រីថ្នាក់ជាន់ខ្ពស់ណាក់មកជុំដែលជាប់កតាបកិច្ចប្រកាសទ្រព្យសម្បត្តិមានការប្រែប្រួលមានការជ្រុតជ្រាបពីបញ្ហាច្បាប់ច្រើនហើយមិនទាន់ឃើញអ្នកណាម្នាក់ដែលថាធ្វើខុសអំពីគោលការណ៍ច្បាប់ពាក់ព័ន្ធនឹងបញ្ហាប្រកាសទ្រព្យទេបន្ទាប់មក2ឆ្នាំម្ដង2ឆ្នាំម្ដង2ឆ្នាំម្ដងគាត់យកមកជាទៀងទាត់យើងខ្ញុំក៏សូមឆ្លៀតឱកាសនេះគឺសូមកោតសរសើរចំពោះស្មារតីភ្នាក់ងារហើយក៏មានការប្រែប្រួលដែរពីមុនថាចង់ទិញឡានចង់ទិញផ្ទះអីស្រីអីព្រុសប៉ុន្តែឥឡូវគិតហើយមិនគិតទេព្រោះអីតែដាក់ចូលទៅក្នុងប្រកាសទ្រព្យសម្បត្តិដែរបានអញ្ចឹងយើងក៏ឃើញថាប្រជារាស្ត្រយើងក៏សប្បាយចិត្តនឹងមន្ត្រីជាច្រើនដែរដែលថាមានអាកប្បកិរិយាមានអិយាបទសមស្របតាមសម័យថ្មីរបស់យើងដែលមានការប្រកាសទ្រព្យសម្បត្តិនឹងដែរចា៎អឺអាដាមតេតងទៅនឹងទិសដៅការងារនៅក្នុងឆ្នាំ2018នេះសារតែបើយើងគិតមកដល់ពេលនេះគឺទើបតែរយៈពេល2ខែប៉ុន្តែសកម្មភាពការងារដែលយើងត្រូវបន្តនោះគឺនៅក្នុងគណៈសក10ខែទៀតខាងមុខឯណោះអញ្ចឹងនេះខ្ញុំចង់ដឹងថាតើជាគោលដៅដែលយើងលើកទិសដៅការងារនៅក្នុងឆ្នាំនេះតើអង្គភាពប្រចាំអង្គភាពពុករួយបដិញ្ញាថាយើងនឹងបន្តធ្វើអ្វីទៀតឬក៏យើងនឹងរៀបចំការធ្វើអ្វីទៀតដើម្បីឲ្យសកម្មភាពនៅក្នុងការប្រយុទ្ធប្រឆាំងជាមួយអង្គភាពពុករួយនេះកាន់តែល្អប្រសើរជាង6ឆ្នាំកន្លងទៅនេះចា៎បាទសូមអរគុណនេះជាកង្វល់មួយធំហើយទី1ផ្ទៃក្នុងយើងខ្ញុំបានប្រជុំពិនិត្យសំខាន់ទី1គឺគោលការណ៍ធំគឺគុណភាពចា៎អញ្ចឹងគុណភាពនេះយើងចាប់ផ្ដើមថាតាំងពីគុណភាពរបស់មន្ត្រីគុណភាពអ្នកស៊ើបអង្កត់របស់យើងហើយធ្វើយ៉ាងម៉េចបន្ថែមលទ្ធភាពឥឡូវនេះសូមជំរាបថាអ្នកស៊ើបអង្កត់យើងម្នាក់អាចប្រើប្រាស់ធនធានទាំងអស់ដែលមាននៅក្នុងអង្គភាពគាត់ទទួលពាក្យប្តឹងមួយគាត់ទទួលសើមកាត់យើងមាន8នាយកឋានគាត់អាចប្រើនាយកឋានណាមួយដើម្បី
បំពេញព័ត៌មានឲ្យគាត់ក៏បានឧទាហរណ៍ថាគេប្តឹងពីឈ្មោះលោកកមួយគាត់ធ្វើការមួយធំនៅក្នុងក្រសួងមួយនេះអញ្ចឹងគាត់អត់ដឹងថាអ្នកនឹងឈ្មោះពេញយ៉ាងម៉េចឋានៈពិតប្រកបថ្ងៃណាចូលថ្ងៃណាផ្ទះណាអីនេះអញ្ចឹងគាត់អាចប្រើទៅនយោបាយឋានកសោវិច័យនយោបាយឋានអីនៃប្រកាសទ្រព្យសម្បត្តិយើងក៏មានព័ត៌មានសុំឲ្យព័ត៌មានមកគាត់ដោយឯករាជ្យកាន់តែហៅថាឲ្យលឿនឲ្យប្រសិទ្ធភាពជាងមុនគាត់អាចប្រើប្រាស់ធនធានខាងផ្សេងផ្សេងទៀតគាត់អាចសុំសំណូមពរឲ្យនយោបាយឋានចារកម្មបញ្ជូនមនុស្សទៅតាមដានអ្នកនេះឲ្យគាត់ដែលមិនចាំបាច់សុំអីច្រើនកលិកយោគលៈអីទេអញ្ចឹងបានន័យថាទី1ប្រសិទ្ធភាពគុណភាពនេះយើងជាបញ្ហាមួយដើម្បីជះទៅលើមុខហៅថាភារកិច្ចដដែលរបស់យើងទាំង3អាវុធនោះឲ្យមានសន្ទុះមួយថ្មីមកចិត្តអញ្ចឹងកលិករបស់យើងគឺមិនសូវថ្មីរបស់យើងនេះគឺប្រសិទ្ធភាពនិងគុណភាពរបស់មន្ត្រីរបស់យើងអង្គភាពតែម្ដងអរគុណចា៎ឯកឧត្តមសេស្រ័នត្រីបាទឥឡូវយើងងាកទៅមើលការបញ្ចេញយោបល់របស់ពលរដ្ឋតាមរយៈប្រព័ន្ធទូទាត់វិញម្ដងតើតើនឹងប្រតិបត្តិដែលយើងកំពុងតែជជែកពិភាក្សានៅក្នុងវគ្គនេះផងដែរបាទបាទអំអមរិនបាទតើអង្គភាពនឹងធ្វើអ្វីបើចាប់បានថាបុគ្គលណាម្នាក់ប្រព្រឹត្តអំពើពុករលួយបាទឯកឧត្តមមានការឆ្លើយតបបែបណាបាទសូមយើងគ្មានជំរឿសទេច្បាប់តម្រូវឲ្យយើងកសាងសំណុំបែបបទបញ្ជូនទាំងផុសតាងទៅតុលាការសូមជំរាបថាមិនមែនចម្លើយសារភាពរបស់គេអាចជំនួសផុសតាងទេពីព្រោះយើងចម្លើយសារភាពវាបង្ហាញមកផ្នែកណាមួយនៃការភ្ញាក់លឹកប៉ុន្តែជួនកាលគេអាចបោះចោលអញ្ចឹងធំផុតការប្រមូលផុសតាងហើយសូមជំរាបថាមិនដែលចាប់ហើយសារភាពថាគេពុកលួចជួនកាលគាត់ថាអ្នកនឹងសោកខ្ញុំមិនគាត់អត់ដែរស្គាល់គ្នាផងបាទអញ្ចឹងយើងខ្ញុំត្រូវតែយកចម្លើយគាត់ថាគាត់អត់ស្គាល់គ្នាទៅតុលាការប៉ុន្តែតុលាការពិនិត្យមើលផតតាងយើងខ្ញុំបញ្ជាក់មើលថាទេយើងខ្ញុំមានរូបថតគាត់ជួបគ្នាញ៉ាំបាយនៅហាងប្រមាណដងហើយគាត់មានហុចដុសជេអីគាត់មានអីទៀតហើយគាត់ថាគាត់មិនស្គាល់គ្នាអានេះពាក្យគាត់ហើយផតតាងខ្ញុំដែលថាគាត់តាក់ទងគ្នាទុកឲ្យតុលាការធ្វើការវិនិច្ឆ័យចា៎អញ្ចឹងបាទថាយើងខ្ញុំគ្មានជំរឿសទេគឺកសាងសំណុំបែបបទបញ្ជូនទៅតុលាការតាមបទល្មើសនីមួយនេះមួយមួយបាទអរគុណចា៎ឯកឧត្តមចៅស្រមត្រីឥឡូវយើងងាកមកមើលលទ្ធផលនៅក្នុងវគ្គទី2របស់យើងវិញសំណួរដែលបោះឆ្នោតនឹងគឺថាតើការបងប្រាក់ពីនៃចរាចរដោយមិនមានវិក័យប័ត្រគឺជាការប្រព្រឹត្តអំពើពុករលួយនោះពិតឬក៏មិនពិតចម្លើយកគឺពិតចម្លើយខគឺមិនពិតបាទសូមក្រុមងារជួយបង្ហាញលទ្ធផលបាទបាទពិតចម្លើយ A ហ្នឹងគឺចម្លើយកឯង 100% តែបាទអរគុណចា៎នៅពេលនេះយើងខ្ញុំទាំង3អ្នកសូមសម្រាប់បន្តិចសិនជាជាពិភាក្សានេះពេលបន្តិចទៀតនេះតាបរតគួរចូលរួមដោយមិនដាច់ខ្លះដើម្បីប្រយុទ្ធប្រឆាំងអំពើពុករលួយនៅក្នុងសង្គមពិសេសពកកម្លាំងហតសេកជាពិសេសដែលមានគុណភាពខ្ពស់ជួយដល់សុខភាពលោកអ្នកពិសេសពកកម្លាំងហតសេកជំនួយដល់សុខភាពលោកអ្នកកាត់បន្ថយសពៀនកាត់ stress មានវីតាមីនពិសេសនិងធនធានទាំង6ប្រភេទមកពីជំនាញពិភពលោកហតសេកបានមកដល់កម្ពុជាហើយបើសើបៀបដែរល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទត់ណប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងហើយចង់ភ្លឺក្លិនក៏បានភ្លឺល្មមក៏បានខំផែនឆ្នាំពោជិតប
ពិធីតាំងពិព័រណ៍អាស៊ានដែលសម្ដេចអគ្គមហាសេនាបតីដៃជូហ៊ុនសែនបានអញ្ជើញចូលរួមជា10ដងនោះនឹងត្រូវប្រព្រឹត្តឡើងនៅថ្ងៃទី30ខែមីនាដល់ថ្ងៃទី1ខែមេសាឆ្នាំ2018នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្ររាជធានីភ្នំពេញពិព័រណ៍ផលិតផលដ៏សម្បូរបែបនិងភាពស្រស់ឆើតឆាយសូមស្វាគមន៍នឹងការមកដល់របស់លោកអ្នកពលិកម្មអន្តរជាតិចម្រុះកម្ពុជាដល់ធំប្រចាំឆ្នាំ2018រៀបចំដោយក្រុមហ៊ុនវ៉ាងនីក្រុបនឹងចាប់ផ្ដើមនៅថ្ងៃទី16ដល់ថ្ងៃទី18ខែមីនាឆ្នាំ2018នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រដែលមានការចូលរួមពីសហគ្រាសធំធំជាង200ក្រុមហ៊ុនមកពីប្រទេសចិនសូមអញ្ជើញចូលរួមព្រឹត្តិការណ៍ដ៏អស្ចារ្យនេះនៅថ្ងៃទី16ដល់ថ្ងៃទី18ខែមីនាឆ្នាំ2018នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រឬអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ069 85 85 15